លោក Pedro Sanchez នាយករដ្ឋមន្ត្រីនៃប្រទេសអេស្ប៉ាញបានជួបជាមួយមេដឹកនាំគណបកប្រឆាំងនិរទេសខ្លួនរបស់ប្រទេសវេនេស៊ុយអេឡានៅទីក្រុងម៉ាឌ្រីតតើបញ្ហាអ្វីខ្លះដែលត្រូវបានលើកយកមកនិយាយនៅក្នុងជំនួបខាងលើសូមទទួលជ្រាបសេចក្តីរាយការណ៍នាយករដ្ឋមន្ត្រីអេស្ប៉ាញលោក Pedro Sanchez បានជួបជាមួយលោក Edmundo Gonzalez មេដឹកនាំបកប្រឆាំងនិរទេសខ្លួនរបស់ Venezuela នៅទីក្រុង Madrid បន្ទាប់ពីសភាអេស្ប៉ាញបានទទួលស្គាល់លោក Gonzalez ជាអ្នកឈ្នះការបោះឆ្នោតប្រធានាធិបតីនៅ Venezuela កាលពីខែកក្កដានេះបញ្ជាក់តាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី12ខែកញ្ញាឆ្នាំ2024លោក Gonzalez បានស្វែងរកសិទ្ធិជ្រកកោននៅប្រទេសអេស្ប៉ាញកាលពីថ្ងៃអាទិត្យបន្ទាប់ពីត្រូវបានចោទប្រកាន់ពីបទសមគំនិតនិងឧក្រិដ្ឋកម្មផ្សេងទៀតដោយអាជ្ញាធរវេណេស៊ុយអេឡាហើយខណៈពេលនោះលោក Sanchez កំពុងបំពេញទស្សនកិច្ចនៅប្រទេសចិនលោក Sanchez បានស្វាគមន៍លោក Gonzalez យ៉ាងកក់ក្តៅនៅក្នុងប្រទេសអេស្ប៉ាញនិងបានបញ្ជាក់ពីការបដិញ្ញាចិត្តរបស់អេស្ប៉ាញក្នុងការគ្រប់គ្រងប្រជាជនវេណេស៊ុយអេឡាភាគីទាំងពីរបានពិភាក្សាអំពីស្ថានភាពធ្ងន់ធ្ងរនៅក្នុងប្រទេសវេណេស៊ុយអេឡានិងតម្រូវការក្នុងការសហការគ្នាដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញទោះបីជាគណៈបកប្រឆាំងវេណេស៊ុយអេឡាអះអាងថាលោកហ្គុនសាឡេសបានឈ្នះការបោះឆ្នោតការពីខែកក្កដាក៏ដោយក៏គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានប្រកាសថាប្រធានាធិបតីដែលកំពុងកាន់អំណាចលោកនីកូឡាស់ម៉ាដូរ៉ូជាអ្នកឈ្នះសភាអេស្ប៉ាញបានអនុម័តលើសំណើមួយដែលជំរុញឲ្យរដ្ឋាភិបាលទទួលស្គាល់លោកហ្គុនសាឡេសជាប្រធានាធិបតីជាប់ឆ្នោតប៉ុន្តែរដ្ឋាភិបាលអេស្ប៉ាញនៅតែបន្តជំរុញឲ្យមានការចេញផ្សាយលទ្ធផលបោះឆ្នោតលម្អិតខណៈដែលមិនទាន់ទទួលស្គាល់ថាលោកម៉ាដូរ៉ូឬលោកហ្គុនសាឡេសជាអ្នកឈ្នះនៅឡើយទេសភាវេណេស៊ុយអេឡាបានស្នើឲ្យរដ្ឋាភិបាលលោកម៉ាដូរ៉ូកាត់ផ្តាច់ទំនាក់ទំនងការទូតជាមួយទីក្រុងម៉ាឌ្រីតដើម្បីឆ្លើយតបនឹងសំណើរបស់សភាអេស្ប៉ាញ